មិនដែលមានទេមិនដែលមានទេក្នុងស្រុករីស្វាយយើងនេះមានអត់មានតែមានទឹកមានគុំក្រាន់ដល់យើងហើយហើយដូច្នេះសូមអាចំណុចនេះខ្ញុំសូមឆ្លៀតឱកាសដើម្បីថ្លែងអរគុណចំពោះគ្រូពេទ្យនិងក្រុមការងារទាំងអស់ដែលបានជួយមកបាទសូមអរគុណហើយសូមជូនពរត្រឡប់ទៅវិញបានសុខភាពអស់ទទួលជ័យជំនះគ្រប់ភារកិច្ចបាទសូមអរគុណបាទ